Hello បងប្អូនអ្នកទស្សនា YouTube ឥឡូវនេះក្រុមគ្រួសារនាំគ្នាទៅស្ទូចត្រីខែ11ហើយស្ទូចត្រីរៀងត្រជាក់តិចណាស់55ដឺក្រីនៅទីក្រុង Columbus រដ្ឋ Ohio ទៅទៀតដល់ហើយស្ទូចនៅ Hoover Dam Reservoir and Hoover Dam នៅNevada andជិតឡាប់ស្អែពតឡារកនស្ត្រ ක්ෂ ិនកនស្ត្រ ක්ෂ ិនច្រើនណាស់ហើយនេះឯងថ្ងៃអាទិត្យបើសិនជាថ្ងៃធ្វើការវិញបាក់បាក់ឯងអំឡុងស្ទះអាចស្ទះដល់1ម៉ោង2ម៉ោងមិនដែរអូខេជួបគ្នានៅបាត់បាត់តាមឈើដូរពណ៌ប៉ុន្តែឥឡូវនេះវាអត់សូវស្អាតដូចអាទឹកមុនទេទឹកមុនមិនស្អាតមាន green yellow red តែទឹកមុនមិនពណ៌អីពណ៌ស្អាតព្រោះវាចុះទឹកទៅបាត់នេះចុះទឹកទៅបាត់ស្គាល់ OK ស្អាតទៅចឹងបានហើយបងទៅ straight ទៅយប់ straightឡានគេពីមុខដល់ហើយបានហើយបងអូខេបងប្អូនមកស្ទូចត្រីខែ11ថ្ងៃនេះ55ដឺក្រីចាំមើលបបាត្រីត្រីក្រពីបានត្រីយ៉ាងធំទៀតអូខេកំពុងតែស្ទូចត្រីសាក់ច្រើនត្រីដែលស៊ីទៀតហើយនេះប៉ោលផ្លិតតែស៊ីហើយ
đi chọc xì á. Con trai បងប្អូនស្ទូចត្រីពីបាន45ទៅវិញហើយនេះមើលបាក់នៅស្រុកអាមេរិក